នេះគឺជាទេសភាពថ្ងៃរះនៅលើកំពូលភ្នំក្នុងផ្សារដើម្បីទៅមើលថ្ងៃរះបានអ្នកទាំងអស់គ្នាត្រូវងើបតាំងពីម៉ោង4ព្រឹកដើម្បីរៀបចំខ្លួនដើរថ្មើរជើងរយៈពេលប្រហែលជា1ម៉ោងនៅតាមជម្រាលភ្នំអូខេយើងរៀបចំទៅណាឡើងទៅមើលថ្ងៃរះឥឡូវម៉ោង4ហើយចិត្តភ័យហើយចិត្តភ័យហើយហើយបន្តនេះម៉ោងឡើងទៅមើលថ្ងៃរះ ចាំមកជិះម៉ោងពុំមួយឯងបានទៅដល់ដល់ដល់លឿនបន្តិចខ្លាំងថ្ងៃរះបាត់ចាំទៅមើលទៅសភាពនៅខាងលើពេលថ្ងៃរះទាំងអស់គ្នាហត់យ៉ាងម៉េចហត់ហត់អត់លេងអីលេងងាយ នៅតាមផ្លូវគឺមានទេសភាពស្អាតនិងមានផ្លូវមួយខ្សែសម្រាប់ឲ្យយើងធ្វើការដើរកាត់ប៉ុន្តែកន្លែងខ្លះក៏វារៀងរអិលដែរ នៅពេលនេះពួកយើងបានមកដល់កន្លែងមើលថ្ងៃរះហើយចឹងពួកយើងចាប់ផ្ដើមថតរូបលេងអង្គុយមើលថ្ងៃរះមើលទេសភាពនៃសមុទ្រឈើពីលើកំពូលភ្នំដល់ខ្ពស់មួយនេះនេះគឺជាពេលវេលាដែលពិសេសបំផុតរបស់ខ្ញុំដែលបានចូលមើលថ្ងៃរះនៅលើកំពូលភ្នំដល់ខ្ពស់មួយនេះ ແລະລັງជះແລະລັງជះແລະລັງអាប់ពេញនឹងព្រោះមកអីគេមកអីគេមកឡើងមកយ៉ាងណាញ៉ាំហ្នឹងហត់ដកដកគេអុយជះឡើងចង់ញ័រដៃនេះកាត់កាមេរ៉ាដៃនេះញ៉ាំតោះទៅសិនអត់ញ៉ាំមកឆ្ងាញ់មើលអត់ខំទេ เรียบอกกระตุยเนี่ยគ្នាจ้องញ៉ាំมาโน่ชอบดิอะตออะเมซิตออะเมซิตอะเมซิตวิชมอยเฟนเนี่ยช่วยดอนหน่อยฮะ Ok, lâu dương thơ đầm nà cho tư chân đi khác nó quýnh nhưng đã là anh vi và tại dương là lưu không đọc xa năng đại tì dương tư liền là đúng mà đòn hay dương tư thích chạy mình tên hay dương tư mình đang bộ phong lại phong là tầm bạc ngay vậy nè
bài ngày máu viện cái đài mình tinh hay xuồng thì xuồng luôn mình đang để chạy vào tầm mềm đèn à lời dừng từ mưa từ phía hàng một mình đoàn tàu ទំនិញគ្រប់ប្រភេទតម្លៃសមរម្យឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រាល់ទំនិញដែលមិនពេញចិត្តអាចប្ដូរវិញបានចាំឲ្យទៀតទាញយក FL 109 ឥឡូវនេះ